บำเพ็ญเกี่ยวกับสอนมวยเรียนเรารวมกันรวมประอุปเชียหนึ่งประเดี๋ยวจะประคุณประโหโตประสมมีจ้าประโอเคจ้าต่างอ้อเมียนเป็นประจำนวนปีเรียนเราบาทจึงทรงมาจากกรุษาเรียบxong cứ tụi ai các bạn đi cái kia hả gì lắm luôn nhìn cho quay nhiều lắm cách rồi chơi quay nữa chặt thả bóng lại nữa cái bài này tăng kia nó lươn tí á lươn thế kẻ đó kẻ mới thành một tí á còn nó quay ở tức khi đừng có bạnh chân dạ quay trực tiếp nữaเราเป็นวิทยากรรมที่เชี่ยนชวนบอกหน่อยจริงๆยังบาดชมอุตจเนียงมีนะบำเรอนกรรมที่วิธีก่อขนมโอกาสจะเป็นนี่คือรัวมันก็ยุบาดชิ้นหลังมาทำไปบำเรอนกรรมที่บัญชีขนมต่อขนมโอกาสที่นี่คุมทุกโอทีวีวิทยาบาลยังส่งตรงเกณฑ์បាទសូមក្លែងមកគិនចំពោះគ្រូបណ្ឌិតអាចារ្យនាងសូមលំដែលបានឧទ្ទិសនាមខ្ញុំករណាដើម្បីឡើងចលនានៅកម្មវិធីបន់ជាបណកិច្ចសពរបស់លោកតានាងយ៉ាងនៅក្នុងពេលរាត្រីនេះតែមុននឹងថ្លែងនៅហេតុការណ៍ណាមួយជាបឋមសូមនមស្ការចំពោះជាជំនួយនៃបរតនត្រ័យមានពុទ្ធរដ្ឋធម្មរដ្ឋសង្ឃរដ្ឋដែលជាពុទ្ធរដ្ឋដែលជាសារណៈដល់ឧត្តមឧត្តមពុទ្ធពុទ្ធនៅលើលោកសូមនមស្ការថ្វាយបង្គំចំពោះព្រះពហុកោតព្រះធម្មឧទ្ទេសចារនិងករុណាគ្រប់ព្រះអង្គដែលមានវត្តមានអាភិបជាធិបតីនៅក្នុងកម្មវិធីបន់ជាបណកិច្ចសពនេះដោយសេចក្តីគោរពស្រឡាញ់អំពីអង្គខ្ញុំបករុណាហើយបន្តមកទៀតក៏សូមរំលែកទុកចំពោះសង្គមគ្រួសារមួយចំណែកផងហើយជំរាបសួរសពលោកជាលោកតាទាំងអស់ដែលមានវត្តមានភាពចូលរួមនៅក្នុងកម្មវិធីបន់ជាបណកិច្ចសពក្នុងរាត្រីនេះដែរដោយសភាវត្ថុទាំងឡាយពីប្រការគឺសុខនិងទុក្ខហើយហើយអង្គខ្ញុំកាន់ពេលជើងបាល់ក្តាប់ពេលកម្មវិធីនេះចលនានៅកម្មវិធីអាយុមកជិតពេកតាំងតែជិតមកហួរតាំងទៅមិនជិតខ្ញុំករណាខ្ញុំបាទឡើងចលនានៅកម្មវិធីហ្នឹងសូមបែងចែកឬថាសូមថ្លែងជាបន្តនៅទៀតគឺបំជាបណ្ណាកិច្ចសពនៅក្នុងរាត្រីហ្នឹងប៉ុន្តែទៅលោកយាយតាបើយ៉ាងហោចណាស់ទៅមកមិនអត់ទេមួយនិយាយហើយកម្មវិធីបានរបស់ផងយើងដែលប្រព្រឹត្តទៅលោកយាយលោកតាតែតែបានធ្លាប់បានចូលរួមហ្នឹងគឺសិតតែមានថាការបែងចែកអំពី
ลนาในมวยคอตัวตามมวยคอจึงเตะกับวิธีบังคับแสดงนกน้องไงปุดไงปุดหนึ่งเองคือเปรียบไรก็ลูกเยลตาขนาดบางตึงลูกเยลตาขนาดมันต่อบางตึงจึงเตะที่ยมการนาจำปาหนึ่งถ้าปรับโนกรรมวิธีบันยังเนี่ยโดยต่อตรงนี้รวมทั้งอ้อมเมียนปรานข้อรวมทั้งอ้อมเมียนปรานข้อคือข้อที่มวยนมัสการจะป้องปรัตนตรัยแต่บนหนึ่งนมัสการจะป้องปรัตนตรัยพอแบกยมการนาที่บาปโซ่ไปเจงกระมเส้นละถอดโนเอพุ่มบังพลองบังใบสดบักสารพัดเงินรวมเลือกดวงวิญญาณขันในวิราโบราณวิราสมณะโดยต่อตัวนี้ต้องกระเป็นจริงโดยจะได้อ่านนั่นเย่ๆนะกันมาตรามันยังปรบนมัสการจนพบปรัตนกรายยังบาทก็ต้องช่วยพอขั้นใจละไปโตบอกกับใครกล้าถ้ารงใจละพอเนรีบางช่วงจุดแต่ของกอของกัดระยะถือเพลงจึงจะของนงเงินกาพลังพลัดสมาร์เดย์สเต็มอารมณ์ติดตัวจะได้แน่เปิดขึ้นทีพลังพลัดโนกระทาหรือก่อนโนบอดหรือก่อนโนอัตราหนามวยอันนึงก็ทรงเอาลึกเอานะ cái vậy đi giống như không bợt bát bát nó đại lo bà nhá không bợt nồi nữa bạch nồi mỏ bạch bát mỏ bật kem mộm พ่อจะโกงมันใช่แต่ mình sâu đại lo nó không nó ขอเต็มเงินกาบอกบนกาต่อสู้ถูกเสียเถอะเมียนการิงฟังมือริจำรานบาทก็สิ้นเชียงวันละใกล้ค่ามันเฮียนหรือมือเดือนใกล้ค่าขมาอันนั้นสั่นกระซ้อยหนูแต่สั่นกระซ้อยดาราเฮ้ยอ่อนค่อยหนูแต่อ่อนค่อยดาราจึงจะยืนโตแต่เมียนจับซ้ำมาทีนี้ทางอ้อมดำไปลึกจะสวยหนูจึกจัดกรมระบบข้องยิงทางอ้อมเนี่ยบาทจึงตรงกรมเนื้อดีที่เราพอมันพร้อมบรรทอตุ๊ดบอดสารพัดบาทจงทายบังคมจงรักษาอย่าเสบังสัตย์
tam lâm ma bạn lấy tập hạt men trong máสอบអំពីបទសារពេញរួចក៏សូមក្រុមនារីកីឡាករបន្តញោរំលឹកនឹកដល់ដួងវិញ្ញាណក្ខន្ធវីរៈបុរសនិងវីរៈសមណៈដែលបានពលីកាយថ្វាយជីវិតប្រកបពុទ្ធហេតុយតិវណ្ណៈសាសនានិងមាតុភូមិដូចតទៅបានChắc nơi trên nực to chăm đế liệt Rõ ra giờ chiếc vui chồng kề hạ Thầm phán thơ sơ đọc rồi chi hoa Cà bia nó chia xa xa Ôi bạn sắp xỉ xa bồ cho tròn prai ăn rằng ta đọc đi cầm hỏi ba cầm hỏi anh đẹp ra xa câu ta thiếu tròn cá đi đầu tâm phần phổ bia nên nói saoបាទសូមសរសើរនៅទឹកដមរសជាតិដែលក្រុមនារីកីឡាករបានសូត្រពីបទកន្លងឆ្លងសក្តិតែក៏ជាទីរកដី
มันที่ร้อยผสมกาข้อทั้งใจไปชกของที่สำนักตาตายเย่เดลเตรียมประทอดจานประดับแต่ตัวเจียตีร้องมันจีร้องผสมเอาเป็นเมียนนี้เจียตีรู้บ้างนะครับพยานจึงต้องมาไปชุกทำไปยังต้องมาตาเยี่ยยังสั่งจัดทำไปนมัสการประกอบพระสนใจนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตพุทธัสสะริกิริยานามาสักกะถวายบังคมในพระกรุณาจงมีโดยพระธรรมเมียนพระเพทของโลกพระอังเกียดาพระสาธงสาเต็งโนในยาทอตังพวงโดยพระไว้จำพองอาเมียนตุอาจารย์พระองค์เลยเตเปโสพระกาเมียรังสัมมาสัมเวทียจารณะสัมปันโนกัปปะโตโลกวิทูอานนท์โพธิสัตว์มาสาระใจกาตาเทวมโนสานังภูมิโภภะกะเวนะเตตังเตปุณณสังโยตังพุทธังเจระสานามิเมตัยจะพุนกาเรยาภิพุทธะยามิสวัสกะโตภะคะวะตาธัมโมเตโกอาการเลโกเอภาเสโกโอปัญญโกปัญเวทิตาโพเวโยให้เตตังสวาคันเตปุณณสังโยตังพร้อมมังเทระสานามิเมตังให้แม่สังกาเรอาเปโปใจมิสุปะเดปันโนภะคะวะโตสาวกสังโฆสุปะเดปันโนภะคะวะโตสาวกสังโฆเนียปะเดปันโนภะคะวะโตสาวกสังโฆสัมมัยภะคะวะโตสาวกสังโฆยะติทังจัตตาเรโพเรสโยเกียเนอันทาโพเรสะโพกาลิยาเอสะภะคะวะโตสาวกสังโฆอาหุนายโยปาทางเทนายโยอัญจเลขานัยโยอนุตตรังปรยังเตตังโลกาสาเตตังโสภะเรปันนาเตปุณณสังโยตังสังฆังเทระสานามิยังสัสังฆังเฮเนสักกะเฮอาภิพุทธะยามิเจวังมัจจปันนามาสนัย
สนาจายังยังพัญญาภิกขังตังเวทลังอาลาตังตาสานนาอนตอนตาไรโยพิญญสมนัมมะสการเลือกาถาอ่อนแต่ใจบังคนทางใบพอเลลบใจโลกาสมบันคำก็ทานอ้อยบานได้เป็นพอสมาธิอาเดียโดยจุลสาทำโตเลี้ยงสมอ้อยกองจาทองอาภามันก็ตั้งไรอ้อยเจียเก่งจากนายให้อันตรายกองใบเมียนโดยกำลังอานุเพียปัญญาเลี้ยงเพียพระเทียนกองปัญญาใส่เมียนสมบังสารกองเมียนมองโดยคุณนามาสกาใจรัตนาพระเสกพบสมอานิสมโนดักดอกทานนิเพียนน้องนามาการานุเพียเวนะหันตวาสาเปโอปาทาเวอเนกาอันตรายเปเวนาสองเขาอาเสสาโตมาเราเป็นทางการสมรรถการของปกปัญญากายสนมรพระเจ้าจึงต้องประกอบในที่ที่เราเรานะผมเริ่มไปที่ก่อนបាទជាងតែខទី1គឺនមស្ការចំពោះព្រះរតនត្រ័យក៏បានឆ្លងផុតទៅតែសូមសរសើរយាយដែរណាខំរៀនតិចទៀតចង់ប្រហែលចិត្តទេខំតិចទៀតជាងតែខទី1គឺសសននិយមកិច្ចក៏បានកន្លងផុតទៅបន្តមកគឺដល់ខទី2គឺពុបហេតុដែលនាំឲ្យកើតកម្មវិធីបន់ចិត្តបណកិច្ចនៅក្នុងរៀបត្រីនេះដោយការផ្លែករបស់បណ្ឌិតតាចារ្យនាងសឹងលំហើយមានពុបហេតុផងមានជីវប្រវត្តិផងជាងសូមគ្រប់លោកតាបណ្ឌិតតាចារ្យបាទក្នុងឱកាសនេះខ្ញុំបាទប្រពឡើងទៅដល់ដោយអាស្រ័យគ្រូបណ្ឌិតអាចារ្យពិធីករបានកលនាទីที่เราឲ្យខ្ញុំបាទដើម្បីសម្ដែងនៅពុទ្ធៈដែលមកកាត់បាននឹងអាននៅជីវប្រវត្តិបន្តិចខ្លះតែដំបូងសូមនមស្ការចំពោះព្រះរតនត្រ័យនិងនឹកនឹកគុណទៅដល់វីរបុរសនិងវីរសាមណៈដែលជាកាយថ្លៃជាប្រទេសពុទ្ធៈជាប៉ុណ្ណាសាសនានិងមេត្តាភូមិតបមកក៏សូមរំលឹកលំអរកាយថ្វាយបង្គំចំពោះព្រះរាជប្រគុណព្រះគ្រូសូមប្រសំមេចាប្រោទេសិកាបត្រណាគ្រប់ព្រះអង្គដោយសេចក្តីគោរពតបមកក៏សូមទួសុខទុក្ខការរាប់អានចំពោះនារីក្រុមសិលធម៌ទៅជាតាតានិយាយនាងបងប្អូនញាតិមិត្តពីឆ្ងាយដែលជាផ្នែកក្រៅហិតបានឡាពេលវេលាដែលតម្លៃជូនមកញ៉ាំនៅក្នុងវិធីបន់ជាផ្នែកតបក្នុងជប់ប្រទេសនេះគឺតាមយ៉ាងការកបងគួរឲ្យសរសើរបាទចឹងខ្ញុំបាទសូមសម្ដែងថ្លែងនៅបុព្វហេតុដែលនាំឲ្យកាត់នៅកម្មវិធីបន់ជាផ្នែកតបក្នុងឱកាសជានេះគឺហេតុដែលនាំឲ្យលោកតាលោកយាយព្រមកម្មវិធីជាប្រគុណប្រាប់ពូតូននិងប្រពន្ធញាចាថាព្រះហាប្រតិទិចាប្រកាសរណាគ្រប់ព្រះអង្គមានវត្តមាននឹងជាការបញ្ជាក់មួយទិញថាប្រុសតែលោកតាមានយ៉ាងថាក៏បានជាលោកនេះទៅកាន់លោកខាងមុខបាទจึงហេតុដែលកាត់ឡើងគឺតែប៉ុណ្្នឹងដែរបាទគុំសំដែងថ្លែងបែបទៀតគុំតែប៉ុណ្្នឹងទៀតដែរហើយឥឡូវខ្ញុំបាទសូមអាននៅពីប្រវត្តិចូលជាមួយពុទ្ធៈតែប៉ុណ្ណោះណាបាទជីវប្រវត្តិរបស់លោកតាញៀមយ៉ាងគឺលោកតាញៀមយ៉ាងពូនរបស់លោកតាអងយាយអ៊ីគាត់ក៏បានផ្ដួចផ្ដើម
ជាគ្រួសារនៅក្នុងភូមិគេដើមថាភូមិទឹកកាក់ឥឡូវថាភូមិbằng plong ភូមិbằng plong បាទហើយកាត់ក៏បានបង្កើតជាគ្រួសារមួយក្នុងភូមិbằng plong បានឲ្យកំណើតកូនរួមទាំងអស់គឺមាន5នាក់1លោកតាញៀមយ៉ាន2មីត្រា3ទូចេញ4មីស្មៃ5នឹងអាហ្នឹងដែលយើងនិយាយទៅចំមកថានឹងកូនចិញ្ចឹមមួយខ្លួនបាទរួមទាំងអស់5នាក់បាទដល់បរិច្ឆេទទី2លោកតាមានយ៉ាងកាលនៅជាវ័យកុមារក៏យកចាត់ទុកដាក់ស្ដាប់ដំបូន្មានលោកឪពុកណាក់ម្ដាយបានសិក្សារៀនសូត្រហើយដល់មានវ័យវឌ្ឍនាការធំពេញវ័យជួយធ្វើស្រែចម្ការលោកឪពុកនឹងណាក់ម្ដាយកិច្ចការនានាស្ងាត់ស្រាលដល់អាយុ18ឆ្នាំលោកឪពុកនឹងណាក់ម្ដាយក៏បាននាំទូនតោបំពេញប្រាស់ភ្នោះក្រមសំណាក់ព្រះឧបជាបាទมันបានទៅដល់ព្រះឧបជាវត្តអូវែងនេះចំណងមិនដឹងទេលោកពនាមអីខ្ញុំក៏អានថាព្រោះថាព្រះឧបជានាវត្តសមន្តាអូវែងចាស់បាទអស់រយៈកាល6ប្រាសាហើយក៏បានយកចាត់ទុកដាក់ប្រតិបត្តិធរអាវិន័យនិងសិក្សាប្រាស់វិន័យបានដល់ថ្នាក់ជាការថ្នាក់ឯកគុំកំពុងទេបានដល់ថ្នាក់ឯកតែដោយសារគ្រួសារមានជីវភាពលំបាករួមជាមួយនឹងសិទ្ធិតាមសង្គ្រាមជ័យក៏បានលាចាកសិក្ខាបទមកជារហូតវិញការបរិច្ឆេទទី3សមស្របក្នុងឱកាសពេលនោះព្រំលិខិតក៏បានកម្រិតឲ្យមានគ្រួសារលោកឪពុកណាក់ម្ដាយគឺតានាមអងនិងយាយនាមអេកបានទៅស្នើដណ្ដឹងកញ្ញានាមព្រឹកជាកូនរបស់លោកតានាមឡាយាយនាមកែកនៅភូមិបានប្រុងជាមួយគ្នាមកធ្វើជាបរិយាដើម្បីបន្តប្រគល់ណាក់ទាំងពីរបានកសាងគ្រួសារនិងសាងជីវភាពថ្មីក៏បានអោយកំណើតកូនប្រុសស្រីរួមមាន5នាក់ប្រុស3ស្រី2បាទហើយខ្ញុំមកមកអ៊ីទៅព្រៃមួយចក្រវាលស្រុកមកតែកែក៏បាទកូនប្រុសស្រីអូយហើយក៏បានទុកដាក់អូយមានគ្រួសារនោះតតែលោកមួយអង្គកំពុងសាងប្រាស់ភ្នោះក្នុងសំណាក់ព្រះឧបជាសាច់សំណាងនាវត្តសវណ្ណកន្តវេរីរង្សីប្រែកទុំនៃយើងតែគួរអោយអាសូរណាស់ចាប់ពីថ្ងៃ8រោចខែមីនាឆ្នាំរោងអត្តស័ក្តិចូលនឹងថ្ងៃប្រហោះទី19ខែកុម្ភៈឆ្នាំ2025គាត់ចាត់មានជំងឺគ្រួសារនិងកូនបាននាំទៅមន្ទីរពេទ្យនិគមនឹងខេត្តតែគួរអាណត្តិអាសូរណាស់មច្ចុរាជឥតធម៌មេត្តាក៏បានបដាច់
យកនៅអាយុសង្ខាររបស់គាត់ពីរង្វង់កាយកូនប្រុសកូនស្រីនិងគ្រួសារគួរអោយជាទីស្រណោះទោសស្ដាយជាទីបំផុតเราការអាននៅជីវប្រវត្តិសង្ខេបរបស់លោកតាញញយ៉ាងហើយចុងក្រោយខ្ញុំសូមបញ្ជាក់ថាលោកតាញញយ៉ាងគាត់បានស្លាប់នៅវេលាម៉ោង 10:15 នាទីចូលនឹងថ្ងៃ13រោចខែមិញចូលនឹងថ្ងៃ25ខែកុម្ភៈឆ្នាំ2025ពេលចុងក្រោយខ្ញុំសូមអធិស្ឋានថាដែលខ្ញុំចាជីវប្រវត្តិគាត់នឹងថាយើងមិនបានចាក់ទួតបាត់នេះគូនចៅកំពុងតែរវល់គាត់ជំរាបថាតាយ៉ានគាត់កើតនៅឆ្នាំម្សិល1953អាយុបាន72ឆ្នាំតែយើងខកខៅថាកំពុងតែ2ឆ្នាំណាจึงសូមនិយាយតាមមានបងប្អូនព្រៀបហើយគូនគាត់5នាក់ហ្នឹងណាគូនប្រុស2គឺគាត់បានគ្រួសារគាត់បានថាឧបជាឧបសម្បទាសាងប្រាក់នោះដើម្បីបន្តរក្សានៅពុទ្ធសាសនាគឺបានគ្រប់ទាំងអស់ហើយក៏ទំនុកបំរុងការសិក្សារៀនសូត្រក្នុងគ្រប់គ្រាន់មកជិះដែរបាទจึงការអានុជីវប្រវត្តិរបស់ខ្ញុំបាទទីនេះគឺសូមមកចប់សូមប្រកបនាទីទៀតដល់ក្រុមអ្នកសាចារបាទបាទខ្ញុំសូមក្លែងអរគុណដល់តាបណ្ឌិតអាចារ្យមានសង្ឃដែលបានឡើងសម្ដែងអំពីពុទ្ធហេតុព្រមទាំងជីវប្រវត្តិខ្លីប៉ុន្តែធំអញ្ចឹងឆ្លងពីខទី2ចូលមកដល់ខទី3គឺអានុគ្រឿងបរិការនិងប្រាក់សង្កត់ត្រៃអញ្ចឹងទេខ្ញុំក្រណាខ្ញុំបាទនឹងអានប្រាក់សង្កត់ត្រៃមុនណាពីព្រោះច្រើនហើយបរិការក៏អានជាខាងក្រោយប៉ុន្តែមុនអានក៏សូមខកកាន់តែអភ័យទោសដែរពីព្រោះខ្ញុំឲ្យតាជួយសរសេរគ្នាទៅវិញទៅមកហើយជួនពេលខ្លះទៅចេះតែមកហិចអញ្ចឹងដែរមើលមិនឃើញមុខឯណាមើលគិតមុខណាវាមែនបាទខ្លាចតែច្រឡំជាងទៅបើសិនជាពេលអានហ្នឹងមានឆ្ងល់ឈ្មោះយាយតាណាសូមអញ្ជើញមានប្រសាសន៍ឡើងណាបាទតារាងរេញៀមពុទ្ធបរិស័ទចូលរួមប្រាក់សង្កត់ត្រៃបន់ជាបណ្ណាកិច្ចសពលោកតាញញយ៉ាងមានដូចតទៅគឺឈ្មោះរៀងភូមិនិងទឹកប្រាក់ទី1វិញមីភូមិចាក់ថតសង្កត់ត្រៃ 100,000 ទី2មីងបៃព្រែកទុំសង្កត់ត្រៃ 20,000 ទី3យេតស្មឿងតាជាងបន្ខ្លងសង្កត់ត្រៃ 50,000 ទី4យាយវាំងកសាងនៅបឹងខ្លងដែរសង្កត់ត្រៃ 50,000 ទី5បងសារាចាក់តបសង្កត់ត្រៃ 200,000 ទី6សាងគីមនៅចាក់តបសង្កត់ត្រៃ 100,000 ទី7កងព្រឹងកងរឿននៅចាក់តបសង្កត់ត្រៃ 100,000 ទី8គ្រូទឿនស្រេតនៅព្រែកទុំសង្កត់ត្រៃ 50,000 ទី9ការ៉េតយីហឿងនៅព្រែកទុំកើតសង្កត់ត្រៃ 50,000 11ប្រទេសនៅព្រែកទុំកើតសង្កត់ត្រៃ 50,000 12យាយថាងផ្លូវប្រអប់សង្កត់ត្រៃ 200,000 13អុកញ៉ចាក់តបសង្កត់ត្រៃ 50,000 នឹងខាងក្រោមលោកចយមកលេខ15ខេមរានៅចាក់តបសង្កត់ត្រៃ 50,000 16មីងហុងពូរៀបមីងហុងពូរៀប
จักตอบสกัดไร50 ปอนด์17บองป้าเพื่องโนจักตอบสกัดไร50 ปอนด์18บองเตียงหลักโนบังพลองสกัดไร50 ปอนด์19ยีหวานตัวเทียนโนบังพลองสกัดไร50 ปอนด์มาไปเยี่ยวางลำบังพลองกับหลาย50 ปอนด์มาไปมวยตาจุดเยี่ยวคุ้มเปรตตุ้งกับหลาย50 ปอนด์มาไปตีบังสมัครพุ่งเปรตตุ้งกับหลาย50 ปอนด์มาไปใบบังสมอนโนเปรตตุ้งกับหลาย50 ปอนด์ไปบวนทาลีบังพลองกับหลาย50 ปอนด์ไปปรามผู้เวียงเพ็กตุ้งกับหลาย50 ปอนด์มาไปประมวยเรือนรีโนเพ็กตุ้งกับหลาย50 ปอนด์มาไปประปีตะเตรียงนะบางพลองกับหลาย50 ปอนด์มาไปประใบผู้กลางมีล่างเราบังพลองกับหลาย50 ปอนด์มาไปประอ้วนท่านจะได้ไปตุ้งกับหลาย30 ปอนด์30บางกังโนเจริญเป้กับหลาย50 ปอนด์30มวยตาจิ้วไปตุ้งกับหลาย50 ปอนด์30ปีบางจันดาโนบังพลองกับหลาย50 ปอนด์30ใบเมียต้องเจตัวไอ้เราบังพลองกับหลาย50 ปอนด์30 กวนบันดัดตาจ๋าซึ่งลำเราบังพลองกับหลาย50 ปอนด์30 ปรางวางตอกเราบังพลองกับหลาย20 ปอนด์30 ประมวยลูกเมียตะไรเราพุ่งกันดากับหลาย30 ปอนด์30 ปีปุ๊บผ้าเชื่อนเปรตตุ้งกับหลาย50 ปอนด์30 ใบตุ้มสลัด